ចាសសួស្តីបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានចានេះគឺជាទិដ្ឋភាពបងប្អូនជឿលក់នៅតាមសងខាងកម្មចិត្តដល់ចោះទៅទឹកជ្រូកបូស្រាខេត្តមណ្ឌលគិរីយើងឃើញថាមានកសិផលក៏ដូចជាផ្លែឈើមួយចំនួនក៏ជឿមិនលក់ណាមានទាំងពីផលសត្វបរានខ្មែរផងដែរនេះ ហើយបតាមការសាក់សួរអ្នកលក់ចានៅទីតំបន់នេះតែម្ដងគឺថាពួកគាត់ភាគច្រើនជាជនជាតិដូចជាជនជាតិភ្នងអីជាដើមណាចាគឺសម្បូរនៅក្នុងខេត្តមណ្ឌលគិរីនេះចាហើយខាងនេះយើងមានឃើញផ្លែចេកទៀបបារាំងផ្លែបឺរមួយក៏ដំណាំម្រេច ជាដើមក៏គាត់ចូលមើលលក់ដែរឃើញណាច្រើនសម្បូរបែបមែនតែនចារដូវកាលខែនេះណាចានោះគឺជាទឹកជ្រោះស្រែហើយទឹកភាពបងប្អូនជឿមើលលេងកំសាន្តដែរឃើញតែច្រើនគាត់សំពោធថ្ងៃនេះថ្ងៃសៅរ៍មិនទាន់ថ្ងៃអាទិត្យទេនេះខ្ញុំនឹងទៅថតទឹកភាពបងប្អូនជឿមើលនៅទឹកជ្រោះដំណាក់ខាងលើវិញម្ដងចានោះគឺជាទឹកជ្រោះដំណាក់ខាងលើ ថាបងប្អូនជួយមកលេងកំសាន្តគូសំដែសម្រាប់ថ្ងៃចុងសប្តាហ៍នោះគឺជាដំណាក់ខាងលើហើយចាដែលយើងមើលឃើញនោះណាចាទឹកជ្រោះបូស្រាអត់ត្រជាក់ណាស់ចាចូលមកដល់បរិវេណនេះគឺត្រជាក់តែម្ដងពុតទឹកបាចស្អាតមកដូចភ្លៀងរលឹមចឹងស្អាតមកលើខ្លួនជើងណាចាមានដើមឈើទៅឆីមិនលប់ទៅឆឹង ឃើញថាទឹកសស្ញាចទឹកខែវសាជាទឹកជ្រោះខែវសាយើងមើលបែបនេះគឺថាมันបានឃើញផ្ទាល់នឹងភ្នែកណាឃើញផ្ទាល់ភ្នែកគឺថាទឹកនេះផ្ទៃវាធំចាធំធ្លាក់នៅលើកាំងថ្មនេះចុះមកជាជំរាលជំរាលកន្តើនៅក្នុងតំបន់កន្លែងកំសាន្តការទេសចរណ៍នៅស្រុកខ្មែរយើង ភិជារានទឹកជ្រោះមានសភាពមិនសូវជាខុសគ្នាទេច្រើនតែហូរធ្លាក់លើថ្មចាផ្ទាំងថ្មដាធំធំអញ្ចឹងទៅហើយវាតម្លាក់ខ្លួនចុះមកក្រោមហើយនៅខាងក្រោមហ្នឹងគឺសត្វតែជាថ្មដូចគ្នាហើយមានជ្រលងព្រៃភ្នំអញ្ចឹងគឺថាមិនសូវខុសគ្នាទេចាតំបន់នីមួយៗគាត់ថាទឹកជ្រោះហ្នឹងអាចធំតូចជាងគ្នាអីយ៉ាងណានោះគឺអាស្រ័យទៅលើតាមតំបន់នីមួយៗ សូមអរគុណច្រើនសម្រាប់ការតាមដានទស្សនារបស់បងប្អូនទាំងអស់គ្នាជម្រាបលា